ព្រះរាជនិពន្ធដោយសម្តេចព្រះសង្ឃជួនណាតដែលមានចំណងជើងថា
ការគួរសាច់គប់និងការមិនគួរសាច់គប់ដែលនាងខ្ញុំនឹងសូត្រជាបទពាក្យ7ដូចតទៅគប់ពីរេងរៀលទៅរខំអើយគប់ប្រាណស្រីប្រងរេងបានត្រូវគប់មិនអបឡង់រេងអាស្រូវខំត្រូវមានព្រួងកាសែងគប់គួជ្រឹងរឹងជួនប្រស្រីតាមានធរវ័យជាប្រភពបើឃើញច្បាស់ហើយសំសែកគប់ឬត្រូវតែឆំកំរវល់បើតាមអាវាទព្រះសម្ពុទ្ធនៃវិសិទ្ធត្រង់ធនីរមលគួដឹងថាបើឃើញបុគ្គលយល់ខំពុំគួសែងគុំឡើយសើនៅម្នាក់ឯងប្រសើរជាងត្រូវតែជាវៀងជួនតតើយមិនកាន់តាមធោជាក៏ត្រើយប្រងើយដល់យល់ថាខ្លួនត្រូវមកពីច្រឡំភន់គំនិតនៃផ្លត់គិតបាយយល់ប្រីថាផ្លូវយកធរសច្ចរិតជាសត្រូវក្រលើដំកាងឯសច្ចរិតទុយទេខោទេគួបោះបងអើយគួខំចិត្តចង់កាន់សច្ចរិតកំអាងថាតែស្រេចនឹងចិត្តគួតែអាណិតខ្លួនទើមសមព្រោះការសែកគប់នឹងសំខាន់អើយប្រយ័ត្នកំភន់កំច្រឡំកុំពៀលបានពៀលមិនបាច់ខំដោយគេវាយដំឲ្យសន្លប់កុំមិនបណ្ឌិតបានបណ្ឌិតអើយកំណិតត្រឹមត្រង់អាចមិនចប់អបត្រំចង្រៃឲ្យរងមកសឹកស្ងំអាចកើតមានឯងឯងព្រះសំញ្ញាត្រង់តាថាជួនណាជាមនុស្សពៀលជាស្ដែងស្រាប់តែភ្នាក់ខ្លួនថាអញឯងជាពៀលក្រៃលែងទៅហើយតើជួននោះបានឈ្មោះថាបណ្ឌិតនើយព្រោះភ្នាក់គំនិតដោយអើពើនឹងអាចញ៉ាំងខ្លួនឲ្យបានរើគំនិតសើវើឲ្យឃ្លាតឆ្ងាយខ្ញុំសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា បាទហើយនៅក្នុងឱកាសនេះផងដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកលូសភិនដែលជាអ្នកគ្រប់គ្រងនៃការគឺលោកលូសភិនបានមានក្រុមហ៊ុនលូសភិន Insurance Company ហើយលោកក៏មានក្រុមហ៊ុននាំអង្គរចូលគឺនាំផលិតអង្គរដែលជាផលិតផលរបស់ប្រទេសខ្មែរយើងចូលមកលក់នៅទីផ្សារនៅក្នុងទីក្រុងលូវែលយើងហើយលោកអស់បើសិនជាអស់លោកស្រីប្រិមិតមានបំណងចង់ទៅជាវអង្គរដែលជាផលិតផលរបស់ខ្មែរយើងគឺអស់លោកស្រីប្រិមិតអាចទៅជាវនៅតាមទីផ្សារផ្សេងៗហើយជាពិសេសនៅផ្លូវ Chemsworth Street ហ្នឹងគឺនៅជាប់ការិយាល័យធានារ៉ាប់រងរបស់លោក Louis Peninsurance company ហ្នឹងក៏មានដែរបាទបើអស់លោកស្រីប្រិមិតអាចទៅរកអង្គរនោះនៅទីនោះបានហើយទី2គឺលោកលូសហាស្កាលមេធាវីលោកលូសហាស្កាលមានអាសយដ្ឋាននៅ16 Pine Street បើសិនជាអស់លោកស្រីប្រិមិតមានបំណងចង់រកមេធាវីដែលជំនាញខាងគ្រោះថ្នាក់ចរាចរណ៍ឬក៏បញ្ហាផ្សេងៗអស់លោកស្រីប្រិមិតអាចទៅរកលោកស្ថាបមេធាវីឬសាស្ត្រាចារ្យបានហើយខ្ញុំសូមអរគុណតែប៉ុណ្ណេះសិនហើយបន្តទៅនេះខ្ញុំក៏មានកម្រងខ្សែវីដេអូដដែលគឺខ្សែវីដេអូដែលចាក់ដែលស្ដីអំពីការបោះឆ្នោតកាលពីម្សិលមិញនេះបន្តបាទហើយទីសូមចាក់ខ្សែវីដេអូបន្តបន្តបានទេហើយរੋមើលកន្លែងចាក់បន្តទៅបាទហើយអញ្ចឹងបាទនៅក្នុងពេលនេះខ្ញុំបានវីដេអូយើងបានណាអូខេទីបើកសំឡេងទៅ
ទី1ក៏និយាយដេញនិយាយគេដេញលោកអីដេញអេដេញនិយាយមិនសោះអីគាត់ដេញលោកពួកឡើងមកលោកនិយាយផ្ទះនៅផ្ទះនិយាយនោះអីទេអានឹងចឹងហើយឡើងគាត់ណាតាឡើងទី2 2ដងអីខ្ញុំហើយដល់នេះឲ្យឡើងទៀតតែចាំមកឲ្យខ្ញុំទៅថតទៀតនិយាយបន្តអូសម្ងងនេះច្រើនបាទបាទបាទអីនិយាយតាមខាងបាទហើយស្វាគមន៍អស់លោកលោកស្រីសាជាថ្មីម្ដងទៀតហើយនៅក្នុងពេលនេះដែរខ្ញុំក៏មានការចូលរួមពីសំណាក់បងរិទ្ធីអង្គហើយនិងសៃលវ័នថាហើយខ្ញុំសូមស្វាគមន៍បងរិទ្ធីហើយវ័នបាទយើងបានមកជុំគ្នានៅពេលនេះយើងនឹងនិយាយនៅរឿងរ៉ាវខ្លះខ្លះជាពិសេសខ្ញុំចង់ឲ្យបងរិទ្ធីធ្វើការពិពណ៌នាអំពីរឿងដែលតាក់ទងនឹងវត្តខ្លះនិងជាពិសេសរឿងមួយទៀតគឺជារឿងការបោះឆ្នោតនៅក្នុងទីក្រុងឡូវែលយើងគឺបោះឆ្នោតរកក្រុមទីប្រឹក្សាក្រុងនេះហើយខ្ញុំសូមឲ្យបងនាយកជួយអត្ថាធិប្បាយបន្តិចមើលអរគុណវឌ្ឍនាក្នុងនេះដែរមុននឹងយើងចូលចាប់ផ្ដើមនៅរឿងដែលពាក់ព័ន្ធនឹងសហគមន៍យើងជាពិសេសរឿងរ៉ាវដែលពាក់ព័ន្ធក្នុងការកន្លងពីថ្ងៃអាទិត្យមុននេះដែលមានការជួបជុំគ្នានៅឯវត្តត្រៃរតនារាមនេះគឺខ្ញុំបាទសូមប្រកាសផ្សាយថាគឺថាថ្ងៃ1ខែវិច្ឆិកាខាងមុខនេះគឺជាការបោះឆ្នោតជ្រើសរើសគណៈកម្មការក្រុងគឺជា City Council នៅក្នុងទីក្រុង Lowell យើងនេះម្ល៉េះខ្ញុំសូមអំពាវនាវបងប្អូនយើងសូមចុះឈ្មោះឲ្យបានកុសកព្រោះថានៅមានឱកាសយើងអាចចុះឈ្មោះបោះឆ្នោតបានទី1ទី2បងប្អូនណាដែលមិនខ្លាចធ្លាប់ទៅចុះចុះបោះឆ្នោតឬក៏មិនដែលបានទៅបោះឆ្នោតចុះឈ្មោះឲ្យម្តងមិនដែលបានទៅបោះឆ្នោតសូមអញ្ជើញទៅបោះឆ្នោតបានកុសកព្រោះថាឆ្នាំនេះគឺឆ្នាំសំខាន់មួយដែលយើងមានបច្ចុប្បន្នខ្មែរយើងពីររូបចុះឈ្មោះជា City Councilor ហើយនេះគឺជាតំណែងមួយដែលទទួលខុសត្រូវទាំងអស់នៅក្នុងក្រុងជាពិសេសខាងផ្នែកតាក់តែងច្បាប់សម្រាប់ក្រុងរបស់យើងហើយតាមខ្ញុំចុះមកគាត់ថាយើងបានទទួលការប្រមាថនិងការគិតឈ្មោះរបស់យើងកាន់តែថមថយទៅម្ល៉េះខ្ញុំសង្ឃឹមថាបងប្អូនយើងនឹងចេញមុខដើម្បីគាំទ្របេក្ខជនរបស់យើងឲ្យបានច្រើនកុសកបាទនឹងវិស័យមួយខែវិច្ឆិកាខាងមុខនេះក្នុងរយៈនេះគឺថាខ្ញុំបាទក៏សូមសោកស្ដាយដែរដោយសារខ្ញុំបាទមិនបានអញ្ជើញឬក៏មិនបានអញ្ជើញសាច់ថ្មីនៅសមាជិក6រូបទៀតមកចូលរួមក្នុងការពិភាក្សា
យប់នេះអំពីបញ្ហាខ្លះខ្លះទៅជប់ពន្ធនឹងវិបត្តិរបស់វត្តត្រៃរតនារាមរបស់យើងដែលកិច្ចការដែលបានទី1គឺថាមុននឹងការដែលយើងបានអញ្ជើញគេឡើងមកគឺថាយើងបាននិយាយជាផ្លូវការក៏ប៉ុន្តែដោយសារមានការទទួលនៅសារប្រមាថមើងងាយរបស់រូបខ្ញុំផ្ទាល់ផងនឹងដល់គណៈកម្មាធិការមួយចំនួនទៀតផងដល់ខ្ញុំថានេះគឺជាមិនមែនជារឿងមួយដែលគួរតែនឹងអញ្ជើញគេមកទេក្នុងពេលនេះហើយម្យ៉ាងទៀតទីកន្លែងយើងក៏តូចផងហើយដាច់ខែនៅដាច់ខែក្រោយនេះគឺថាយើងនឹងរឺទៅនៅស្ទូឌីយោធំម្ល៉េះយើងអាចទទួលបានភ្ញៀវច្រើនក្នុងការជួបប្រជុំពិភាក្សានៅបញ្ហាផ្សេងផ្សេងម្ល៉េះសូមអរទោសចំពោះទស្សនជនទាំងអស់ហើយខ្ញុំគ្រាន់តែនិយាយខ្លះខ្លះអំពីសារដែលលោកសម្បត្តិ Funnel J ដែលបាននិយាយដៀមដាមមកខ្ញុំថាខ្ញុំជាមនុស្សឆ្កួតណាហើយថាគេថាខ្ញុំជាមនុស្សឆ្កួតណាហើយបើសិនជាខ្ញុំមិនពួកយើងអស់គ្នាដែលជាប្រជាពលរដ្ឋធ្វើការជួបជុំគ្នាឬក៏ធ្វើការបញ្ចុះគេនឹងចាប់ដើមប្តឹងពួកខ្ញុំម្ដងទៀតនេះគឺជាសម្ដែងរបស់គេផ្ទាល់ហើយគេថាខ្ញុំជាមនុស្សផ្លុកផ្លបហើយខ្ញុំក៏មិនយល់គេដែរបាទហើយតាំងតសេឈ្មោះខ្ញុំក៏ខុសទៀតគឺគេធ្វើដោយចេតនាម្ល៉េះគឺជាការប្រមាថមួយងាយមួយដ៏ធំមិនមែនតែចំពោះខ្ញុំផ្ទាល់ទេគឺសង្គមខ្មែរទាំងមូលព្រោះថាមនុស្សដែលគ្មានសុជីវធម៌ក្នុងខ្លួនដែលនិយាយទៅតាមការនឹកឃើញចឹងនិយាយគឺថាយើងមិនអាចទទួលបានទេហើយមនុស្សទាំងនោះគឺគួរតែត្រូវតែរៀនអំពីនៅខាងរបៀប counseling គឺថាត្រូវរៀនខាង anger management institute បាទដើម្បីឲ្យបញ្ចុះថយនៅភាពកំហឹងក្នុងខ្លួនមានភាពសុបាយរីងក្នុងចិត្តខ្លះផងព្រោះថាក៏យើងទុកកំហឹងក្នុងខ្លួនហើយយើងទង្វើណាមួយគឺថាចិត្តមងសៅរបស់យើងមុំមងធ្វើអាចមានសកម្មភាពផ្សេងផ្សេងមិនត្រឹមដល់សង្គមខ្មែរយើងអាចដល់ក្នុងក្រុមគ្រួសារខ្លួនឯងក៏មានដែរម្ល៉េះសូមឲ្យបងអូនសម្បត្តិហ្នឹងដែលថាខ្ញុំជាខ្ញុំយ៉ាងម៉េចគឺថាសូមឲ្យបងអូនងាកមើលហើយបើថាត្រូវការរក counseling អីគឺមានកន្លែងគេទទួលបាទដើម្បីបញ្ចុះនៅកំហឹងរបស់យើងបាទសូមអរគុណហើយបន្តគឺថាខ្ញុំសូមរៀបរាប់ខ្លះៗអំពីការយើងជួបជុំគ្នាកាលពីថ្ងៃអាទិត្យគឺថាការជួបជុំនេះគឺថាគោលបំណងយើងគឺថាជួបជុំគ្នាដើម្បីឲ្យប្រជាពលរដ្ឋយើងឲ្យពុទ្ធសាសនិកជនរបស់យើងមកជួបជុំគ្នាដើម្បីដឹងអំពីបញ្ហាខ្លះៗជាពិសេសនៅក្នុងខែថ្ងៃ20ខែវិច្ឆិកាខាងមុខនេះគឺថាអាណត្តិរបស់គណៈកម្មាធិការនយោបាយនៃវត្តត្រៃរតនារាមដែលចាត់តាំងដោយ Supreme Court ដោយតុលាការចុងឃុំក្នុងផុតកំណត់ឲ្យយោងទៅតាមលក្ខន្តិកៈច្បាប់របស់វត្តត្រៃរតនារាមដែលមាននៅក្នុងSecretary State គឺថាយើងត្រូវតែជ្រើសរើសគណៈកម្មការថ្មីជារៀងរាល់ឆ្នាំម្ល៉េះគឺជាកិច្ចការមួយដែលពុទ្ធសាសនិកជននិងសមាជិករបស់វត្តអាចសម្រេចចិត្តបានទោះបីយើងមិនបានបុកគណៈកម្មការមកជុំគ្នាក៏ដោយក៏ប៉ុន្តែសំខាន់គឺមតិរបស់មហាជនដែលបានចូលរួមហើយយើងឃើញបងប្អូនមកឃើញហើយក្រាមនៅពេលថ្ងៃនោះហើយម្សិលមិញគឺថាមនុស្សចូលជាង300នាក់ហើយទាំងអស់គ្នាបានលើកដៃគ្រប់គ្រងឲ្យមានការបោះឆ្នោតបាទហើយនៅក្នុងពេលនេះផងដែរក៏ខ្ញុំសូមយោបល់ពីលោកវ៉ាន់ថាតើលោកមានទស្សនៈយ៉ាងណាដែរអំពីអ្វីដែលកើតឡើងកាលពីម្សិលមិញនេះគឺមានការជួបជុំពុទ្ធបរិស័ទប្រជាពលរដ្ឋនៅក្នុងសហគមន៍ខ្មែរលោវ៉ៃលនេះហើយឈានទៅដល់មានការបោះឆ្នោតជ្រើសរើសគណៈកម្មាធិការវត្ត13រូបថែមទៀតបាទតើបងសូមជម្រាបសួរទស្សនិកជនទាំងអស់គ្នាបាទប៉ុន្តែមុននឹងខ្ញុំចូលនិយាយពីការបោះឆ្នោតរបស់វត្តនេះខ្ញុំសូមផ្សាយដំណឹងសម្រាប់បងប្អូនដែលយើងនៅលិនជាពិសេសបងប្អូនដែលមានបងប្អូននៅលិនហ្នឹងជួយផ្សព្វផ្សាយឲ្យអ្នកដែលអាចបោះឆ្នោតបានហ្នឹងបោះជួយបោះឆ្នោតឲ្យហុងណាត់ព្រោះអីស្អែកហ្នឹងគេបោះឆ្នោតគេហៅថាបោះឆ្នោតជំរុះឬក៏បោះឆ្នោត primary យើងទៅបោះឆ្នោតពេលស្អែកហ្នឹងចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង8ល្ងាចបាទសូមអញ្ជើញឲ្យបងប្អូនយើងជួយបោះឆ្នោតគាត់ផងបាទហើយបែរមកនិយាយរឿងបោះឆ្នោតម្សិលមិញហ្នឹងគឺថាវាគួរថាមានការបោះឆ្នោតហ្នឹងព្រោះអីយើងនៅសល់តែ2ខែទៀតហ្នឹងគឺដាច់អាណត្តិហើយម្ល៉េះហើយតែពេលណាយើងដាច់អាណត្តិហ្នឹងមានន័យថាបួតទាំងអស់ហ្នឹងក៏គ្មានសិទ្ធនឹងអនុវត្តកិច្ចការងារដើម្បីជួយវត្តដែរម្ល៉េះហើយការបោះឆ្នោតហ្នឹងគឺសំខាន់បំផុតយើងបោះឆ្នោតពីឥឡូវទៅយើងមានរយៈពេល2ខែនឹងយើងរៀបចំតួនាទីឲ្យ
បងប្អូនគណៈកម្មការថ្មីហ្នឹងគាត់